សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅអភិបាលខេត្តរោងក្រុងបូកគោខេត្តកំពតលោក김បញ្ញាប្រៅហឹង្សាលើភិរិយាឲ្យមានការជិះចាប់ទាំងរាងកាយនិងផ្លូវចិត្តល្បីទៀតហើយ3ពេញបណ្ដាញទំអ្នកតំណងសង្គម Facebook ដែលបង្កឡើងដោយអភិបាលខេត្តរោងក្រុងបូកគោខេត្តកំពតវ័យក្មេងម្នាក់បានប្រៅប្រាស់អំពើហឹង្សាមកលើភិរិយារបស់ខ្លួននិងកូនស្រីឲ្យមានឆ្លាក់ស្នាមការជិះចុកចាប់ស្ទើក្រៀមស៊ូតអ៊ុតឈៀមមិនអាចឲ្យភិរិយារងនៅសម្ពាធដល់ អាចត់តិធននេះតទៅទៀតបានតើបនាងបានខំចាត់បងអស់តាមបណ្ដាញសង្គមទំនាក់ទំនងសង្គម Facebook បង្ហាញពីស្លាកស្នាមនៃការធ្វើទេរនកម្មជាក់កម្មភាពអំពើហឹង្សាក្នុងបន្ទប់និងកន្លែងផ្សេងៗទៀតដើម្បីឲ្យឋានដេចនន់បានមើលឃើញអំពីចក្រកអសលធោចម្ពោះស្វាមីរបស់ខ្លួនដែលមានទូនេតិក្នុងស្ថាប័នរដ្ឋប៉ុន្តែពុំមានបក្កលក្ខណៈជាបុគ្គលដែលមានសលធោគុណធោយល់ដឹងអំពីអំពើដែលខ្លួនកំពុងបានប្រព្រឹត្តសូមបញ្ជាក់ថាតាមករណី Facebook មួយដែលមានឈ្មោះថាអានលាក់បាន ខោមុននេះ១ម៉ោងនារសីាថ្ងៃទី25ខែមេសាឆ្នាំ2023បានបញ្ជាក់យ៉ាងដូចនេះថានាងខ្ញុំឈ្មោះម៉ាត់លក្ខណាដែលមានស្វាមីឈ្មោះគឹមបញ្ញាដែលមានទូនីតិរស់ថ្ងៃជាអភិបាលខេត្តរងក្រុងបូកូខេត្តកម្ពូតនាងខ្ញុំបានរួមរស់នៅជាមួយគ្នាតាំងតែពីឆ្នាំ2019ដែលនៅក្នុងកន្លងពេលរួមរស់នៅជាមួយគាត់នាងខ្ញុំមិនដែរបានទទួលការស្រឡាញ់មានតែការជឿចាប់ទាំងរាងកាយនិងផ្លូវចិត្តគាត់បានប្រាស្រ័យអង្គហ៊ុនសាដាក់នាងខ្ញុំម្ដងថ្ងៃ ម្ដងទៀតទាំងដៃគាត់ធ្លាប់ធ្វើកិច្ចសន្យាថាគាត់ឈប់ប្រើអំពើហិង្សាដាក់នាងខ្ញុំទៀតហើយតែគាត់នៅតែបន្តវាយដំរូបនាងខ្ញុំមករហូតរហូតមកដល់ពេលនេះនាងខ្ញុំឆែកនឹងទងវើដៃគាត់បានធ្វើមកកាន់នាងខ្ញុំនឹងអស់ការទ្រាំបន្តទៀតតើបនាងខ្ញុំបង្ហោះរូបនិងវីដេអូទាំងនេះដើម្បីឲ្យបងប្អូននិងមហាជនជួយរកយន្តតិធធေါ်មកលើរូបនាងខ្ញុំផងសូមបងប្អូនជួយកិតមើលថាទងវើហឹង្សាបែបនេះវាសមនឹងជាអ្នកដឹកនាំទេអភិបាលរង ក្រុងបូកគោហេតុដូចនេះសូមបងប្អូនអំពូងមីងទាំងអស់ជួយចែករំលែកដើម្បីឲ្យរឿងនេះបានដឹងដល់លោកពូអភិបាលខេត្តកំពតបានជ្រាបនិងជួយរកយុត្តិធម៌មកកាន់រូបនាងខ្ញុំនាងខ្ញុំសូមអរគុណសូមជំរាបជូនថាបាលសិក្សាតាមលិខិតស្នាមដែលភរិយាបានបញ្ខោះផ្ទប់ជាមួយមានន័យថាលោកប្តីដ៏កំណាចនេះឆ្លួតធ្វើកិច្ចសន្យាបញ្ឈប់ធ្វើសកម្មភាពអង្គើហឹងសាមកលើភរិយាជាចរន្តដងដោយមានមេធាវីប្រតថត្រាផងដែរគេមានជំនឿថាលោកគឹមបញ្ញា អភិបាលខេត្តរមក្រុងបូកគោខេត្តកំពតជលដល់តំណែងនេះអាចនឹងរົບរត់ពីដំណែងនិងប្រឈមការតតូរខុសត្រូវក្នុងការប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌមុននេះ6នាទីលោកឧកត្តមសេនីយ៍ទោស្នងការខេត្តកំពតបានបញ្ខំលើ Facebook ផ្ទាល់ខ្លួនយ៉ាងដូចនៅថាសូមអញ្ជើញលោកគឹមបញ្ញាអភិបាលខេត្តរមក្រុងបូកគោមកបំភ្លឺករណីហ ংস ាលើភារយានៅស្នងការដ្ឋាននគរបាលខេត្តកំពតដោយខ្លួនឯងឬឲ្យសមត្ថកិច្ចទៅអញ្ជើញលោកដោយផ្ទាល់